ខ្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី6ខែឧសភាឆ្នាំ2024នៅដើមសប្តាហ៍នេះផ្សារមូលបត្រកម្ពុជាបានធ្លាក់ចុះ 2.49 ពិន្ទុឬ 0.61% មកនៅត្រឹម 408.8 ពិន្ទុបរិមាណជួញដូរនៅមានកម្រិតទាបគឺនៅត្រឹម 207,251 ភាគហ៊ុនដែលបានផ្លាស់ប្តូរដៃក្នុងតម្លៃជួញដូរ 261,100 ដុល្លារអាមេរិកឬ 1.06 ពាន់លានរៀលដោយការពីថ្ងៃសុក្រសប្តាហ៍មុនក្រុមហ៊ុន Grandfin International បានឃើញការកើនឡើងភាគរយច្រើនជាងគេនៅថ្ងៃនេះគឺកើនឡើង30រៀលក្នុងមួយហ៊ុនឬ 1.29% ដល់2,350រៀលក្នុងមួយហ៊ុនផ្ទុយទៅវិញភាគហ៊ុនរបស់ធនាគារ Azilada មានការខាតបង់ភាគរយច្រើនជាងគេគឺធ្លាក់ចុះ 2.37% ឬ180រៀលក្នុងមួយហ៊ុនមកនៅត្រឹម 7,420 រៀលក្នុងមួយហ៊ុនMainly Jekuj Education PLC បានធ្លាក់ចុះម្ដងទៀតដែលជាសញ្ញានៃការទាញយកប្រាក់ចំណេញដោយសារការកើនឡើងនៃភាគហ៊ុននាពេលថ្មីៗនេះដោយ 1.35% ឬ30រៀលក្នុងមួយហ៊ុនដល់2,190រៀលក្នុងមួយហ៊ុនភាគហ៊ុនរបស់កំពង់ផែស្វាយ័តក្រុងព្រះសីហនុក៏បានធ្លាក់ចុះបន្តិចដែរគឺ 0.16% ខណៈដែលភាគហ៊ុនផ្សេងទៀតភាគច្រើនមានការកើនឡើងភាគរយលើកលែងតែក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញហើយរដ្ឋាភិបាលទឹកស្វាយ័តក្រុងភ្នំពេញគឺមានភាគហ៊ុននៅដដែលនៅក្នុងព័ត៌មានសេដ្ឋកិច្ចផ្សេងទៀតក្រុមហ៊ុន Mekong Strategic Capital បានចេញផ្សាយនៅចុងខែមេសាដោយបានបំបែកតួលេខចុងក្រោយបំផុតសម្រាប់ GDP របស់កម្ពុជាដែលបានចេញផ្សាយនៅក្នុងរបាយការណ៍ទស្សនវិស័យសេដ្ឋកិច្ចពិភពលោករបស់មូលនិធិហិរញ្ញវត្ថុអន្តរជាតិ IMF ដែលផ្អែកលើការវិតម្លៃយ៉ាងម៉ត់ចត់ដែលធ្វើឡើងដោយវិទ្យាស្ថានជាតិស្ថិតិតួលេខដែលមានមូលដ្ឋានថ្មីបង្ហាញថាGDP របស់កម្ពុជាមានទំហំធំជាងការគណនា GDP មុនជាង 35% ប៉ុណ្ណោះភាពខុសគ្នាដ៏ធំនៅក្នុងការគណនានេះយោងតាមក្រុមហ៊ុន Mekong Strategic Capital គឺដោយសារតែការប៉ាន់ប្រមាណថ្មីដល់ប្រើប្រាស់ឆ្នាំ2014ជាឆ្នាំគណនាមូលដ្ឋានខណៈការប៉ាន់ស្មានពីមុនបានប្រើប្រាស់ឆ្នាំ2000ជាមូលដ្ឋានហើយសេដ្ឋកិច្ចកម្ពុជាពិតជាមើលទៅខុសគ្នាខ្លាំងកាលពី23ឆ្នាំមុនដោយហេតុផលនោះការប៉ាន់ប្រមាណផលិតផលក្នុងស្រុកសរុបពីមុនมันបានឆ្លុះបញ្ចាំងយ៉ាងត្រឹមត្រូវអំពីការផ្លាស់ប្ដូរសំខាន់សំខាន់ដែលសេដ្ឋកិច្ចកម្ពុជានឹងឆ្លងកាត់នៅទីតើការធ្វើរបៀបគណនាមូលដ្ឋានឡើងវិញនេះនឹងមានឥទ្ធិពលអ្វីខ្លះរបាយការណ៍បានសន្និដ្ឋានថាវិភាគច្រើននឹងស្ថិតនៅជុំវិញការយកឃើញឬ perception ប៉ុន្តែផលប៉ះពាល់ជីវជាតិនៃការផ្លាស់ប្ដូររួមមានការធ្លាក់ចុះនៃបំណុលឯកជនខ្ពស់ទៅនឹងសមាមាត្រ GDP ដែលនឹងធ្វើឲ្យកម្រិតបំណុលសាធារណៈកាន់តែទាបនឹងការកើនឡើងនៃផលិតផលក្នុងស្រុកសរុបសម្រាប់មនុស្សម្នាក់ម្នាក់ប្រហែល 30% ដែលនឹងធ្វើឲ្យប្រទេសកម្ពុជាកាន់តែខិតជិតទៅរកការសម្រេចបានជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ឬ upper middle income country 5ឆ្នាំលឿនជាងមុនអត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកកើនឡើងដល់4,072រៀលដោយសន្ទុះប្រាក់ដុល្លារអាមេរិកគឺជួញដូរនៅតម្លៃ 105.09 ប្រេងឆៅ Brent បានធ្លាក់ចុះបន្តិចមកនៅត្រឹម 83.59 ដុល្លារក្នុងមួយបារ៉ែលពីថ្ងៃសុក្រមុនខណៈដែលមាសបានកើនឡើងដល់ 2,325.6 ដុល្លារអាមេរិកក្នុងមួយអោនស៍Dow Jones Industrial Average Futures បានកើនឡើង30ពិន្ទុឬប្រហែល 0.1% ខណៈពេលដែល S&P 500 Futures ខ្ពស់ជាង 0.1% ហើយ Nasdaq 100 Futures គឺពុំមានការប្រែប្រួលនោះទេនេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia